កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាល់ជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេនិងធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកសង្គ្រោះជាតិបដូរមកធ្វើបាតកម្មជារៀងរាល់ថ្ងៃវិញចាប់ពីថ្ងៃអាទិត្យតទៅយុវជនមួយក្រុមត្រៀមលក្ខណៈដើរក្បួននៅថ្ងៃអាទិត្យស្អែកនេះតវ៉ាការកំណត់តម្លៃទូរស័ព្ទសហភាពអឺរ៉ុបប្រឈមនឹងជំរឿនដ៏លំបាកចំពោះបញ្ហាប្រទេសអ៊ុយក្រែនមេតបថៃយល់ព្រមជួបជាមួយមេបាតកម្មអាវលឿងថៃលោកសុថេបធឿងសុបាន RFI គណៈបកសង្គ្រោះជាតិបានសម្រេចផ្លាស់ប្ដូរពីការធ្វើបាតកម្មរៀងរាល់ថ្ងៃអាទិត្យមកធ្វើបាតកម្មរៀងរាល់ថ្ងៃវិញចាប់ពីថ្ងៃអាទិត្យទី15ធ្នូនេះតទៅការផ្លាស់ប្ដូរផែនការបាតកម្មនេះត្រូវបានគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកសម្រេចក្នុងកិច្ចប្រជុំកាលពីល្ងាចថ្ងៃសុក្រហើយត្រូវបានលោកសំរងស៊ីប្រកាសឲ្យដឹងតាមរយៈបណ្ដាញសង្គម Facebook របស់ខ្លួននៅល្ងាចថ្ងៃដដែលនោះសាលារាជធានីភ្នំពេញអំពាវនាវឲ្យបកប្រឆាំងគោរពនីតិវិធីនៃការធ្វើបាតកម្មប៉ែនបូណាជូនព័ត៌មានពិស្ដាចាប់ពីថ្ងៃអាទិត្យទី15ធ្នូនៅចុងសប្តាហ៍នេះតទៅគណៈបក្សសង្គ្រោះជាតិនឹងធ្វើបាតកម្មជារៀងរាល់ថ្ងៃជាប់រហូតដោយឥតឈប់ឈរដើម្បីទាមទារឲ្យមានការរៀបចំបោះឆ្នោតឡើងវិញនេះបើយោងតាមការប្រកាសឲ្យដឹងរបស់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិតាមបណ្ដាញសង្គម Facebook កាលពីល្ងាចថ្ងៃសុក្រការសម្រេចនេះបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិបានបើកកិច្ចប្រជុំមួយកាលពីល្ងាចថ្ងៃដដែលនៅក្នុងខ្សែវីដេអូខ្លីមួយដែលលោកសំរងស៊ីបានបង្ហោះតាមគេហទំព័រ Facebook ក្រោយពីកិច្ចប្រជុំនោះមេដឹកនាំគណៈបកប្រឆាំងបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមធ្វើបាតុកម្មជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីសម្រេចការទាមទាររបស់ខ្លួនកាលពីមុននេះគណៈបក្សសង្គ្រោះជាតិបានប្រកាសថានឹងធ្វើបាតុកម្មជារៀងរាល់ថ្ងៃអាទិត្យតែប៉ុណ្ណោះប៉ុន្តែឥឡូវនេះគណៈបកប្រឆាំងបានផ្លាស់ប្ដូរផែនការរបស់ខ្លួនមកធ្វើបាតុកម្មជារៀងរាល់ថ្ងៃវិញលោកសំរងស៊ីអះអាងថានឹងទាមទារឲ្យទាល់តែបានជាដាច់ខាតនៅការរៀបចំបោះឆ្នោតឡើងវិញក្នុងពេលឆាប់ៗនេះគោលដៅនេះត្រូវបានមេដឹកនាំបកប្រឆាំងសង្ឃឹមថាអាចនឹងសម្រេចជោគជ័យតាមរយៈការបដិញ្ញាចិត្តរបស់អ្នកចូលរួមបាតុកម្មប៉ុន្តែលោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់ក្រុមអ្នកកាសែតកាលពីថ្ងៃពុធថាការបោះឆ្នោតឡើងវិញមិនអាចធ្វើទៅបានទេពីព្រោះតែការទាមទាររបស់បកប្រឆាំងគ្មានមូលដ្ឋានគ្រប់គ្រាន់ក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើបាតុកម្មនៅថ្ងៃអាទិត្យនៅលើទីលានប្រជាធិបតេយ្យប៉ុន្តែមិនអនុញ្ញាតឲ្យហែកក្បួនតាមដងផ្លូវទេយ៉ាងណាក៏ដោយគណៈបកប្រឆាំងទំនងជាមិនគោរពការណែនាំនេះឡើយលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានអះអាងនៅថ្ងៃសៅរ៍នេះថានៅមិនទាន់បានទទួលសេចក្តីជូនដំណឹងណាមួយពីគណៈបក្សសង្គ្រោះជាតិនៅឡើយទេលោកបានអំពាវនាវឲ្យបកប្រឆាំងគោរពតាមបែបបទនីតិវិធីក្នុងការធ្វើបាតុកម្មហើយបានអំពាវនាវឲ្យប្រជាពលរដ្ឋក្នុងរាជធានីប្រុងប្រយ័ត្នចំពោះសុវត្ថិភាពនៅក្នុងករណីដែលមានបាតុកម្មខុសច្បាប់កើតឡើងតកតងនឹងបាតកម្មចុះផ្លូវហាយក្បួនរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃស្អែកនេះសាលារាជធានីភ្នំពេញបានអំពាវនាវឲ្យសាធារណជនរក្សាភាពស្ងៀមស្ងាត់អត់ធ្មត់និងគួរបានបញ្ជាការធ្វើចរាចរណ៍ឆ្លងកាត់កំណត់ផ្លូវដែលបកប្រឆាំងដើរហាយក្បួនក្រៅពីនេះសាលារាជធានីក៏បានការរំលឹកដល់ប្រជាពលរដ្ឋដែលជាម្ចាស់លំនៅឋានភោជនីយដ្ឋានក្រុមហ៊ុននិងអាជីវកម្មផ្សេងៗស្ថិតនៅអមសងខាងផ្លូវដែលក្បួនឆ្លងកាត់ត្រូវប្រុងប្រយ័ត្ននឹងម្ចាស់ការរក្សាទ្រព្យសម្បត្តិផ្ទាល់ខ្លួនឲ្យបានល្អជៀសវាងការខាត់បងដោយឧបទ្ទវហេតុណាមួយកើតឡើងជាយថាហេតុដែលបង្កឡើងដោយជនឱកាសនិយមខិលខូចមួយចំនួនបើតាមសេចក្តីជូនដំណឹងចុះថ្ងៃទី13ធ្នូរបស់សាលារាជធានីភ្នំពេញគណៈបក្សសង្គ្រោះជាតិអាចធ្វើការដង្ហែក្បួនចាប់ពីម៉ោង 2 រសៀលតាមផ្លូវលេខ 108 មហាវិថីព្រះមុនីវង្សមហាវិថីកម្ពុជាក្រោមផ្លូវនេរុផ្លូវទេផនផ្លូវ Charles de Gaulle ផ្លូវក្រមួនសនិងផ្លូវលេខ 53កម្មការនីរោងចក្រកាត់ដេរចំនួន3បានទទួលជ័យលាភីក្នុងការប្រកួតប្រជែងចំណេះដឹងស្ដីពីច្បាប់ការងារនៃប្រទេសកម្ពុជាដែលបានរៀបចំឡើងដោយអង្គការពលកម្មអន្តរជាតិដែលហៅកាត់ថា ILO លោកកំទីវាមន្ត្រីទំនាក់ទំនងរបស់អង្គការ ILO បានឲ្យដឹងថា
កម្មវិធីនេះនឹងជួយឲ្យកម្មការនីបានយល់និងស្គាល់ច្បាប់ការងាររបស់ប្រទេសកម្ពុជាបានកាន់តែប្រសើរឡើងថែមទៀតដោយឡែកក្រុមយុវជនមកពីផ្នែកផ្សេងៗគ្នាបានជួបជុំគ្នានៅថ្ងៃសៅរ៍នេះដើម្បីរៀបចំគម្រោងដង្ហែញត្តិនៅថ្ងៃស្អែកទៅកាន់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ប្រយោជន៍ទាមទារឲ្យរដ្ឋាភិបាលនិរាករសេចក្តីប្រកាសកាលពីដើមសប្តាហ៍នេះស្តីពីការកំណត់តម្លៃទូរស័ព្ទដែលពួកគេយល់ថាមានតម្លៃថ្លៃនៅថ្ងៃនេះដែរក្រៅពីប្រមូលផ្ដុំការគាំទ្រពីយុវជននិងប្រជាពលរដ្ឋទូទៅពួកគេបាននាំគ្នាលេងភ្លេងកម្សាន្តដើម្បីជាការកំដរបរិយាកាសយើងស្ដាប់ញឹមសុផលយុវជនប្រមាណជា50នាក់បានប្រមូលផ្ដុំគ្នាកាលពីព្រឹកថ្ងៃសៅរ៍នៅវត្តភ្នំដើម្បីរៀបចំផែនការដង្ហែក្បួនរបស់ពួកគេនៅថ្ងៃស្អែកទាមទារឲ្យមានការបញ្ចុះតម្លៃប្រើប្រាស់សេវាទូរស័ព្ទយុវជនហេងសំណាងតំណាងក្រុមយុវជនដែលបានបង់កក្រមាបករូបទង់ជាតិកម្ពុជាផងនោះបានឲ្យដឹងថាពួកគេនឹងត្រៀមញត្តិមួយដាក់ជូនទៅរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីឲ្យចៅក្រសួងនេះកំណត់ថ្លៃសេវាអបបរមានៃការប្រើប្រាស់ទូរស័ព្ទចល័តនិងអចល័តដោយកាលពីមុនដែលធ្វើឲ្យអ្នកប្រើប្រាស់អាចប្រើបានយូរអស់ប្រាក់តិចនៅក្នុងសន្និសីទកាសែតមួយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានថ្លែងថាដោយសារតែមានភាពមិនស្មោះត្រង់ក្នុងការប្រកួតប្រជែងរវាងក្រុមហ៊ុនទូរស័ព្ទនៅក្នុងប្រទេសដូច្នេះទើបមានការកំណត់តម្លៃអបបរមានេះដោយលោករដ្ឋមន្ត្រីបានលើកពីមូលហេតុចម្បងចំនួន4ដែលបានរុញច្រានឲ្យមានការកំណត់តម្លៃអបបរមាក្នុងនោះមានទី1គឺដើម្បីទប់ស្កាត់ការប្រកួតប្រជែងមិនស្មោះត្រង់ទី2ធានាគុណភាពសេវាកម្មឲ្យបានកើនឡើងទី3ធ្វើឲ្យតម្លៃមូលដ្ឋានមានលក្ខណៈសមរម្យនិងទី4ធានាចំណូលរដ្ឋឲ្យមានស្ថិរភាពពីព្រោះរយៈពេល5ឆ្នាំកន្លងមកចំណូលរដ្ឋដែលបានមកពីវិស័យទូរគមនាគមន៍បានធ្លាក់ចុះក៏ប៉ុន្តែការលើកឡើងរបស់លោករដ្ឋមន្ត្រីត្រូវបានច្រានចោលដោយក្រុមយុវជននៅថ្ងៃនេះថាពួកគេក៏ដូចជាអ្នកប្រើប្រាស់ប្រព័ន្ធទូរស័ព្ទទូទាំងប្រទេសមិនអាចទទួលយកបានតំណាងយុវជនដែលនឹងត្រៀមដង្ហែញត្តិនៅថ្ងៃស្អែកលោកហេងសំណាងបានថ្លែងថាវាគឺជារឿងមិនសមរម្យនៅពេលដែលរដ្ឋាភិបាលដំឡើងថ្លៃការហៅទូរស័ព្ទនៅពេលនេះគឺពេលដែលយុវជនរូបនេះពិពណ៌នាថាសេដ្ឋកិច្ចកម្ពុជាកំពុងតែមានការប្រែប្រួលទំនិញឡើងថ្លៃហើយបើការប្រើប្រាស់ទូរស័ព្ទថ្លៃទៀតនោះគឺជាបន្ទុកមួយបន្ថែមទៀតសម្រាប់ភាពក្រីក្រសូមបញ្ជាក់ថាកាលពីថ្ងៃទី7ខែធ្នូកន្លងទៅនេះទីស្តីការគណៈរដ្ឋមន្ត្រីបានសម្រេចដាក់ឲ្យដំណើរការនៅសេចក្តីប្រកាសអន្តរក្រសួងរវាងក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដោយបានកំណត់ឲ្យក្រុមហ៊ុនបម្រើសេវាទូរស័ព្ទចល័តទាំងអស់នៅក្នុងប្រទេសកម្ពុជាកំណត់ការហៅចេញក្នុងប្រព័ន្ធយ៉ាងតិចអបបរមា 4.5 សេនក្នុង1នាទីនិងក្រៅប្រព័ន្ធ 5.95 សេនក្នុង1នាទីខណៈដែលអត្រាជាវលេខទូរស័ព្ទបានហក់ឡើងរហូតទៅដល់19លានលេខក៏ប៉ុន្តែក្រុមយុវជនបានស្នើឲ្យរដ្ឋាភិបាលទុកសេចក្តីសម្រេចនេះជានិរាករនេះបើតាមខ្លឹមសារញត្តិដែលត្រូវដាក់ជូនរដ្ឋាភិបាលនៅថ្ងៃស្អែករូបបដិមាបុរាណខ្មែរមួយនៅសតវត្សទី10ដែលក្រុមហ៊ុនដេញថ្លៃមួយរបស់សហរដ្ឋអាមេរិកដាក់តាំងលក់ដេញថ្លៃកាលពី2ឆ្នាំមុននឹងត្រូវប្រគល់មកឲ្យកម្ពុជាវិញនៅពេលខាងមុខនេះការប្រគល់វត្ថុបុរាណនេះបានធ្វើឡើងដោយផ្អែកលើកិច្ចព្រមព្រៀងមួយដែលទើបចុះហត្ថលេខាកាលពីថ្ងៃប្រហ័សកន្លងទៅគឹមយុទ្ធនារីកាសហរដ្ឋអាមេរិកនឹងបញ្ជូនរូបបដិមាករបុរាណមួយទៀតដែលបានបាត់បង់អស់រយៈកាលជាង40ឆ្នាំទៅហើយនោះមកឲ្យកម្ពុជាវិញនៅក្នុងរយៈពេល3ខែខាងមុខនេះកាសែត New York Times អាមេរិករាយការណ៍នៅថ្ងៃសៅរ៍នេះថាកាលពីថ្ងៃទី12ធ្នូតំណាងរដ្ឋាភិបាលអាមេរិកនិងក្រុមហ៊ុនដេញថ្លៃមួយឈ្មោះ Sotheby នៅបូរី New York បានចុះកិច្ចព្រមព្រៀងមួយដើម្បីប្រគល់វត្ថុបុរាណបដិមាដែលមានតម្លៃជាង$2លានអាមេរិកមកឲ្យកម្ពុជាគ្រប់គ្រងវិញតាមរយៈកិច្ចព្រមព្រៀងនេះវាជាការបញ្ចប់នូវការប្តឹងផ្តល់គ្នាផ្នែកផ្លូវច្បាប់ដ៏ចម្រូងចម្រាសទៅលើរូបចម្លាក់ដែលមានអាយុកាលជាង10ទសវត្សរ៍របស់កម្ពុជាដែលក្រុមហ៊ុន Sotheby បានបដិសេធប្រគល់មកឲ្យកម្ពុជាកាលពីជាង1ឆ្នាំមុនជាបដិមាចម្លាក់ទេវៈសង្គ្រាមធ្វើអំពីថ្មភក់ទម្ងន់ជាង200គីឡូក្រាមស្ថិតនៅក្នុងរចនាបថប្រាសាទកោះកេរនាសតវត្សទី10ត្រូវបានគេលួចយកចេញពីប្រាសាទកោះកេរក្នុងកំឡុងទសវត្សរ៍ឆ្នាំ1970ហើយត្រូវបានក្រុមហ៊ុនដេញថ្លៃវត្ថុបុរាណនៅអាមេរិកមួយយកមកដាក់តាំងលក់ដេញថ្លៃដែលមានតម្លៃជាង$2លានសហរដ្ឋអាមេរិកកាសែត New York Times បានរាយការណ៍បន្តថាស្ត្រីជនជាតិបាល់ហ្សិកដែលបានយករូបចម្លាក់នោះមកដាក់លក់ដេញថ្លៃកាលពីឆ្នាំ2011នឹងមិនទទួលបានសំណងអ្វីទេពីរដ្ឋាភិបាលកម្ពុជាហើយថាក្រុមហ៊ុន Sotheby នឹងចេញសហុយសម្រាប់ដឹកជញ្ជូនរូបចម្លាក់នេះទៅកាន់ប្រទេសកម្ពុជាវិញក្នុងរយៈពេល90ថ្ងៃនៅមិនទាន់មានការអត្ថាធិប្បាយណាមួយនៅឡើយទេពីមន្ត្រីរដ្ឋាភិបាលកម្ពុជានៅថ្ងៃសៅរ៍នេះគូបញ្ជាក់ថាកាលពីខែមិថុនាកន្លងទៅនេះសារមន្ទីរ New York Metro
ប៉ូលីតង់បានយល់ព្រមប្រគល់រូបបដិមាបុរាណចំនួន2មកឲ្យកម្ពុជាធ្វើការគ្រប់គ្រងវិញពាក់ព័ន្ធនឹងរឿងបាត់បង់វត្ថុមានតម្លៃដ៏មហាសាលលើភ្នំឧដុង្គក្នុងស្រុកពញាលឺខេត្តកណ្ដាលកាលពីថ្ងៃទី13ធ្នូប៉ូលីសបានឃាត់ខ្លួនមនុស្ស5នាក់បញ្ជូនទៅកាន់ក្រសួងមហាផ្ទៃដើម្បីសាកសួរការបាត់បង់កោដ្ឋមាសដែលតម្កល់ព្រះសារីរិកធាតុនិងបដិមាករជាច្រើនទៀតមានតម្លៃសរុបប្រមាណ$1 លាននៅភ្នំឧដុង្គកាលពីយប់ថ្ងៃទី9ឆ្លងចូលថ្ងៃទី10ធ្នូបង្កឲ្យមានមតិរិះគន់នានាដែលវិទ្យុយើងនឹងចាក់ផ្សាយក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនាប៉ុន្មាននាទីខាងមុខនេះយើងផ្ដើមព័ត៌មានអន្តរជាតិអំពីបញ្ហានៅអ៊ុយក្រែនសហភាពអឺរ៉ុបប្រឈមនឹងជម្រើសដ៏លំបាកចំពោះបញ្ហាប្រទេសអ៊ុយក្រែននៅមុនជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយសហភាពអឺរ៉ុបបាននិយាយថាស្ថានភាពតាក់ទិននឹងប្រទេសអ៊ុយក្រែននៅពេលនេះគឺមានសភាពស្មុគស្មាញបំផុតអឺរ៉ុបបានអះអាងថាខ្លួនព្យាយាមធ្វើអ្វីដែលអាចធ្វើទៅបានជាមួយនឹងរដ្ឋាភិបាលអ៊ុយក្រែនដើម្បីផលប្រយោជន៍ទាំងសងខាងគួររំលឹកថាលោកប្រធានាធិបតីអ៊ុយក្រែនបានបែកខ្នងដាក់សហភាពអឺរ៉ុបដោយលោកបានងាកទៅរកទីក្រុងមូស្គូហើយទង្វើនេះបានបណ្ដាលឲ្យមានបាតកម្មប្រឆាំងរដ្ឋាភិបាលយ៉ាងខ្លាំងនៅក្នុងរដ្ឋធានីនៃប្រទេសនេះនិយាយពីជំនួបកម្ពុជាជប៉ុនអាស៊ាននៅថ្ងៃសុក្រនិងថ្ងៃសៅរ៍ចុងសប្តាហ៍នេះប្រមុខដឹកនាំនៃបណ្ដាប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននោះបានជួបជុំគ្នានៅក្រុងតូក្យូដើម្បីពិភាក្សាគ្នាអំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខឆ្លៀតក្នុងឱកាសជំនួបកម្ពុជាអាស៊ាននេះអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានទាក់ទាញចំណាប់អារម្មណ៍របស់មេដឹកនាំប្រទេសអាស៊ានឲ្យយកចិត្តទុកដាក់លើបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានពិសេសករណីសកម្មជនសិទ្ធិមនុស្សសម្បត្តិសម្ផុននៅប្រទេសឡាវដែលបានបាត់ខ្លួនមួយឆ្នាំមកហើយនោះសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ព្រំសឿនសូលីណានៅថ្ងៃសុក្រនិងថ្ងៃសៅរ៍ចុងសប្តាហ៍នេះនៅទីក្រុងតូក្យូប្រទេសជប៉ុនប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍បានជួបពិភាក្សាគ្នាពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខឆ្លៀតក្នុងឱកាសនេះអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានទាក់ទាញចំណាប់អារម្មណ៍មេដឹកនាំបណ្ដាប្រទេសអាស៊ានឲ្យយកចិត្តទុកដាក់លើបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ាននានាពិសេសករណីសកម្មជនសិទ្ធិមនុស្សឡាវលោកសម្បត្តិសម្ផុនដែលបានបាត់ខ្លួនមួយឆ្នាំមកហើយនោះលិខិតរួមមួយតាក់ទងនឹងប្រធានបទសិទ្ធិមនុស្សដ៏គួរឲ្យព្រួយបារម្ភនានាត្រូវបានដាក់ទៅនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe ដែលជាម្ចាស់ផ្ទះរៀបចំជំនួបកម្ពុជាអាស៊ានរយៈពេល2ថ្ងៃនេះគួររំលឹកថាលោកសម្បត្តិសម្ផុនជាសកម្មជនសិទ្ធិមនុស្សក្នុងសង្គមស៊ីវិលប្រទេសឡាវលោកធ្លាប់បានធ្វើសកម្មភាពជួយជនក្រីក្រនិងកសិករគេបានឃើញរូបលោកសម្បត្តិសម្ផុនពេលចុងក្រោយបង្អស់នៅថ្ងៃ15ធ្នូឆ្នាំ2012នៅមុខស្នងការប៉ូលីសទីក្រុងវៀងច័ន្ទក្នុងរូបភាពវីដេអូគេបានឃើញរូបលោកត្រូវបានចាប់ខ្លួនហើយគេក៏ឃើញមានវត្តមានប៉ូលីសជាច្រើនរូបផងដែរប៉ុន្តែរដ្ឋាភិបាលឡាវបានបដិសេធថាខ្លួនមិនមែនជាដើមចំនៃការបាត់ខ្លួនរបស់សកម្មជនសិទ្ធិមនុស្សនេះឡើយសម្រាប់លោកស្រី Garrigos ជាប្រធានអង្គការ Amnesty International France ករណីលោកសម្បត្តិសម្ផុនសបង្ហាញពីការរំលោភសិទ្ធិមនុស្សនៅប្រទេសឡាវនិងការខ្វះសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិយោបល់អង្គការ Amnesty International France គិតថារដ្ឋាភិបាលឡាវមានការទទួលខុសត្រូវផ្ទាល់ក្នុងការស្វែងរករូបលោកសម្បត្តិសម្ផុនហើយត្រូវធ្វើការស៊ើបអង្កេតដើម្បីចាប់ខ្លួនជនល្មើសនានាដែលបានចាប់រូបលោកទៅនៅប្រទេសថៃមេទ័ពថៃយល់ព្រមជួបជាមួយមេបាតកម្មអាវលឿងថៃលោកសុថេពធឿងសុបានដែលមានបំណងទម្លាក់លោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីណាវ៉ាត់ចេញពីតំណែងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12ធ្នូកងទ័ពថៃឲ្យដឹងថាខ្លួនបានអញ្ជើញលោកសុថេពឲ្យមកចូលរួមសិក្ខាសាលាមួយជាមួយមេទ័ពថៃទាំងជើងគោកជើងទឹកនិងជើងអាកាសជាសិក្ខាសាលាដែលប្រព្រឹត្តទៅនៅរសៀលម៉ោង3ថ្ងៃទី14ធ្នូនេះក្រោមប្រធានបទស្វែងរកផ្លូវចេញសម្រាប់ប្រទេសថៃសូមរំលឹកថាកាលពីថ្ងៃពុធកន្លងទៅលោកសុថេពបានដាក់សំណើសុំជួបជាមួយមេទ័ពថៃម្ដងរួចមកហើយប៉ុន្តែមេទ័ពថៃបានបដិសេធមិនព្រមជួបតាមសំណើទេកាលពីថ្ងៃសុក្រក្នុងដំណើរទស្សនកិច្ចនៅដើមបូព៌ាប្រមុខការទូតអាមេរិក John Kerry ហាក់ពិបាកនឹងជួយឲ្យដំណើរការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានលូតលាស់ទៅមុខណាស់នៅថ្ងៃប្រហ័សប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោក Mahmoud Abbas បានទាត់ចោលគម្រោងរដ្ឋាភិបាលអាមេរិកស្ដីពីវត្តមានទាហានអ៊ីស្រាអែលក្រោយពេលដែលកិច្ចព្រមព្រៀងសន្តិភាពត្រូវបានសម្រេចចេញព្រំសឿនសូរីណារាយការណ៍ពិស្ដានៅថ្ងៃប្រហ័សកន្លងទៅប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោក Mahmoud Abbas បានទាត់ចោលគម្រោងរដ្ឋាភិបាលអាមេរិកទាក់ទងនឹងការពន្យាវត្តមានកងទ័ពអ៊ីស្រាអែលនៅស៊ីយ៉ូដានីពេលដែលកិច្ចព្រមព្រៀងសន្តិភាពត្រូវបានសម្រេចឡើងគម្រោងដែលប្រមុខការទូតអាមេរិក John Kerry បានស្នើឡើងនោះចែងពីការធានាសុវត្ថិភាពសន្តិសុខព្រំដែននៃអនាគតរដ្ឋប៉ាឡេស្ទីនយោងតាមសារព័ត៌មានអារ៉ាប់និងសារព័ត៌មានអ៊ីស្រាអែលអាមេរិកបានស្នើឲ្យមានវត្តមានកងទ័ពអ៊ីស្រាអែលនៅព្រំដែនចន្លោះស៊ីយ៉ូដានីនិងប្រទេសយ៉ូដានីក្នុងរយៈពេល15ឆ្នាំបើទោះ
ោះជាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនត្រូវបានសម្រេចរួចហើយក្តីអាមេរិកក៏មានបំណងបង្ហាញពីកិច្ចព្រមព្រៀងក្របខ័ណ្ឌមួយសម្រាប់ដំណោះស្រាយចុងបញ្ចប់ផងដែរយោងតាមប្រភពប៉ាឡេស្ទីនលោកអាបាសបានទាត់ចោលគម្រោងធានាសន្តិសុខស្នើឡើងដោយអាមេរិកដោយសារតែគម្រោងនេះគ្មានចែងពីភាគីទី3គួរបញ្ជាក់ថាប្រធានរដ្ឋអំណាចប៉ាឡេស្ទីនបានទទួលយកខ្លឹមសារលិខិតរបស់លោក James Jones ដែលជាអតីតទីប្រឹក្សាសន្តិសុខអាមេរិកលិខិតលោក James Jones គម្រោងឲ្យមានវត្តមានកងទ័ពភាគីទី3នៅព្រំដែនភាគខាងកើតប៉ាឡេស្ទីនពលឲ្យចំប៉ាឡេស្ទីនបដិសេធវត្តមានកងទ័ពអ៊ីស្រាអែលប៉ុន្តែព្រមទទួលយកវត្តមានកងទ័ពអន្តរជាតិក្នុងទឹកដីខ្លួនអ៊ីស្រាអែលបានទាត់ចោលដោយគោលគំនិតដាក់ពង្រីកកងទ័ពអន្តរជាតិនេះប្រពន្ធប៉ាឡេស្ទីនដដែលបានលើកឡើងថាប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោក Mahmoud Abbas បានប្រគល់លិខិតមួយច្បាប់ទៅឲ្យលោក John Kerry លិខិតនោះបង្ហាញពីជំហរប៉ាឡេស្ទីននិងកំណត់ពីបន្ទាត់ហាមឃាត់សម្រាប់ប៉ាឡេស្ទីនពិសេសការមិនទទួលស្គាល់ថាអ៊ីស្រាអែលជារដ្ឋរបស់ជនជាតិស៊ីហ្វលោក Abbas បានបញ្ជាក់ឡើងវិញពីភាពចាំបាច់ក្នុងការដោះស្រាយឲ្យបាននូវគ្រប់បញ្ហាជម្លោះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយសុនមេសាបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងពីព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទសោកស្ដាយខ្លាំងពីការបាត់បង់ព្រះសារីរិកធាតុនៅភ្នំឧដុង្គនិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី27បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតែក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់ៗអ្វីខ្លះកើតឡើងសូមលោកនាងអញ្ជើញស្ដាប់សុនមេសាដូចតទៅកាលពីថ្ងៃច័ន្ទទី9ធ្នូរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានបកស្រាយពីការកំណត់តម្លៃអបបរមានៃការហៅទូរស័ព្ទនៅក្នុងប្រទេសកម្ពុជាលោកប្រាសុខុនដែលជារដ្ឋមន្ត្រីក្នុងអាណត្តិទី5នេះបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានថាដោយសារតែមានភាពមិនស្មោះត្រង់ក្នុងការប្រកួតប្រជែងរវាងក្រុមហ៊ុនទូរស័ព្ទនៅក្នុងប្រទេសដូច្នេះទើបមានការកំណត់តម្លៃអបបរមានេះសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់សួងសុភារីដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនៅក្រសួងប្រៃសណីនិងទូរគមនាគមន៍នៅរសៀលថ្ងៃច័ន្ទទី9ធ្នូនេះមានរៀបចំសន្និសីទកាសែតមួយទាក់ទងទៅនឹងការកំណត់តម្លៃអបបរមានៃសេវាទូរស័ព្ទនៅក្នុងប្រទេសកម្ពុជានៅក្នុងសន្និសីទនោះលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានថ្លែងថាមានមូលហេតុចម្បង4យ៉ាងដែលបានរុញច្រានឲ្យមានការកំណត់តម្លៃអបបរមានេះដែលរួមមានទី1គឺដើម្បីទប់ស្កាត់ការប្រកួតប្រជែងមិនស្មោះត្រង់ទី2ធានាគុណភាពសេវាកម្មឲ្យមានការកើនឡើងទី3ធ្វើឲ្យមានតម្លៃមូលដ្ឋានដែលមានលក្ខណៈសមរម្យនិងទី4ធានាចំណូលរដ្ឋឲ្យមានស្ថិរភាពពីព្រោះរយៈពេល5ឆ្នាំកន្លងមកចំណូលរដ្ឋដែលបានមកពីវិស័យទូរគមនាគមន៍មានការធ្លាក់ចុះលោកប្រាក់សុខុនបានបញ្យល់ពីដើមហេតុនិងហានិភ័យដែលអាចនឹងកើតមានប្រសិនបើពុំមានវិធានការនេះយ៉ាងដូចនេះថាដោយសារតែមានការប្រកួតប្រជែងមិនស្មោះត្រង់ហើយដោយសារតែការអនុវត្តនៅតម្លៃថោកហួសហេតុដែលអង់គ្លេសហៅថា dumping price ហើយនេះហើយទើបកើតឡើងនៅទំនាស់ជ្រៅរវាងប្រតិបត្តិការនិងប្រតិបត្តិការរហូតដល់មានការប្តឹងទៅតុលាការដឹងផ្ដល់មករដ្ឋាភិបាលដើម្បីសុំធ្វើអន្តរាគមន៍រៀបរយវិស័យនិងទីផ្សារទូរគមនាគមន៍នេះឲ្យបានស្រួលបួលឡើងវិញបើកាលណាតម្លាក់តម្លៃទាបបំផុតទៅក្រុមហ៊ុនតូចតាមមិនទាន់ក្រុមហ៊ុនណាដែលមានធនធានទាបជាងតិចជាងខ្សោយជាងក្រុមហ៊ុននោះនឹងស្លាប់ដែលក្រុមហ៊ុននោះស្លាប់យូរទៅនៅសល់តែក្រុមហ៊ុនមួយឬពីរហើយអាក្រក់បំផុតគឺនៅសល់តែក្រុមហ៊ុនមួយគឺក្រុមហ៊ុននោះអាចនឹងកំណត់តម្លៃរបស់ខ្លួនតាមចិត្តរបស់ខ្លួនបានយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងប្រៃសណីបានអះអាងថានេះគ្រាន់តែជាវិធានការបណ្ដោះអាសន្នប៉ុណ្ណោះពីព្រោះស្ថាប័នរបស់លោកត្រូវជួបជុំជាមួយអ្នកជំនាញជាតិនិងអន្តរជាតិនាពេលខាងមុខទៀតដើម្បីកំណត់គោលការណ៍មួយច្បាស់លាស់គួររំលឹកថាកាលពីថ្ងៃទី21ខែវិច្ឆិកាកន្លងទៅនេះទីស្តីការគណៈរដ្ឋមន្ត្រីបានសម្រេចដាក់ឲ្យអនុវត្តសេចក្តីប្រកាសអន្តរក្រសួងរវាងក្រសួងប្រៃសណីនិងទូរគមនាគមន៍និងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដោយបានកំណត់ឲ្យក្រុមហ៊ុនបម្រើសេវាទូរស័ព្ទចល័តទាំងអស់នៅក្នុងប្រទេសកម្ពុជា
កំណត់ការហៅចេញក្នុងប្រព័ន្ធយ៉ាងតិចអបបរមា 4.5 សេនក្នុង1នាទីនិងក្រៅប្រព័ន្ធ 5.95 សេនក្នុង1នាទីតាមការឆ្លើយបំភ្លឺរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអត្រាអ្នកប្រើប្រាស់ទូរស័ព្ទមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដោយនៅក្នុងឆ្នាំ 2008 មានអ្នកប្រើលេខទូរស័ព្ទប្រមាណជា 3 លាន 8 សែននាក់ហើយនៅក្នុងឆ្នាំ 2012 អត្រាជាវលេខទូរស័ព្ទបានហក់ឡើងរហូតដល់ 19 លានលេខប៉ុន្តែបើគិតត្រឹម 11 ខែក្នុងឆ្នាំ 2013 ពន្ធរដ្ឋគ្រប់ប្រភេទដែលបានមកពីសេវាទូរស័ព្ទនេះគឺមានតែ $80 លានតែប៉ុណ្ណោះអង្គការសង្គមស៊ីវិលកាលពីថ្ងៃច័ន្ទទី 9 ធ្នូដើមសប្តាហ៍នេះដែរបានជំរុញឲ្យអាជ្ញាធរខេត្តមន្ទីរជំនាញផ្សព្វផ្សាយតម្លៃសេវាសាធារណៈដល់សាធារណជនសិក្ខាសាលាថ្នាក់ជាតិស្ដីពីសិទ្ធិទទួលបានព័ត៌មាននិងកាតព្វកិច្ចរាជរដ្ឋាភិបាលក្នុងការបើកចំហព័ត៌មានអំពីតម្លៃសេវាសាធារណៈរបស់ក្រសួងនិងមន្ទីរនានាជាសិក្ខាសាលាដែលមានគោលបំណងឲ្យអាជ្ញាធរខេត្តនិងមន្ទីរជំនាញប្រកាសផ្សព្វផ្សាយដល់សាធារណជនអំពីតម្លៃសេវាសាធារណៈដែលឡែកថ្ងៃអង្គារទី 10 ធ្នូកន្លងទៅនេះគឺជាថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី 65 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូប្រារព្ធទិវាជនពិការនៅថ្ងៃ 10 ធ្នូដែលជាថ្ងៃសិទ្ធិមនុស្សនៅមជ្ឈមណ្ឌលកោះពេជ្រក៏ប៉ុន្តែគណៈបព្វប្រឆាំងដែលដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាបានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅទីលានប្រជាធិបតេយ្យក្រោមប្រធានបទយើងទាំងអស់គ្នាទាមទារសិទ្ធិពេញលេញដើម្បីជ្រើសរើសអ្នកដឹកនាំចំណែកឯអង្គការសង្គមស៊ីវិលប្រមាណជាង 200 ស្ថាប័នបានប្រារព្ធទិវាសិទ្ធិមនុស្សនៅរមណីយដ្ឋានវត្តភ្នំដែលឡែកប្រធានបទស្ដីពីភាពជាដៃគូរវាងរាជធានីភ្នំពេញនិងសង្គមស៊ីវិលដើម្បីពង្រឹងសិទ្ធិជាលំនៅឋានរបស់សហគមន៍ក្រីក្រជាប្រធានបទរបស់សាលារាជធានីភ្នំពេញក្នុងឱកាសប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី 65 នៅឯពហុកីឡដ្ឋានជាតិអូឡ িম্প ិកនេះគឺជាលើកទី 1 ហើយដែលសាលារាជធានីភ្នំពេញប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់អែមមៀកដែលយើងបានចាត់ផ្សាយកន្លងទៅនេះភាពជាដៃគូរវាងរដ្ឋបាលរាជធានីភ្នំពេញនិងសង្គមស៊ីវិលដើម្បីពង្រឹងសិទ្ធិជាមូលដ្ឋានរបស់សហគមន៍ក្រីក្រជាប្រធានបទរបស់សាលារាជធានីភ្នំពេញដែលអបអរសិទ្ធិមនុស្សនៅឯពហុកីឡដ្ឋានជាតិអូឡ িম্প ិកកាលពីព្រឹកថ្ងៃទី 10 ធ្នូនេះនៅឆ្នាំ 2013 វាជាការអបអរទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី 65 ប៉ុន្តែជាលើកទី 1 ដែលរដ្ឋបាលសាលារាជធានីក្រោមអាណត្តិរបស់លោកប៉ាសុជាតិវង្សរៀបចំទិវាសិទ្ធិមនុស្សនេះលោកអភិបាលសាលារាជធានីភ្នំពេញបានអះអាងថាបើសិនជាអង្គការសង្គមស៊ីវិលទាំងអស់រួមគ្នាជាមួយរដ្ឋអំណាចសាលារាជធានីភ្នំពេញឲ្យបានល្អប្រសើរយើងអាចពន្លឿនការអភិវឌ្ឍនិងកាត់បន្ថយភាពក្រីក្រនៅតាមសហគមន៍នានាបានកាន់តែលឿនលោកប៉ាសុជាតិវង្សបន្តថារដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យសាងសង់លំនៅឋានជូនប្រជាពលរដ្ឋនៅក្នុងសហគមន៍ក្រីក្រនានាដើម្បីធ្វើឲ្យប្រជាជនមានភាពកក់ក្ដៅនិងសុខដុមក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលអាណត្តិទី 5 ប្រកបដោយសុទិដ្ឋិនិយមចំពោះអនាគតដ៏ខ្លីខាងមុខក្នុងការកែប្រែសហគមន៍ក្រីក្រនៅក្រុងភ្នំពេញឲ្យទៅជាសហគមន៍ដែលជឿនលឿនលោកអភិបាលថ្មីដែលបានឡើងកាន់តំណែងចាប់ពីខែឧសភាជំនួសលោកកែបជុបតេមាបានអំពាវនាវឲ្យអាជ្ញាធរមូលដ្ឋាននិងប្រធានសហគមន៍ទាំងអស់ចាប់ផ្ដើមកិត្តគូអំពីសហគមន៍របស់ខ្លួនលោកអភិបាលសង្កត់ធ្ងន់ថាការសហការគ្នានេះគឺដើម្បីលើកស្ទួយវប្បធម៌ចែករំលែកនិងដើម្បីកាត់បន្ថយគម្លាតរវាងសហគមន៍ក្រីក្រនិងសហគមន៍សម្បូរសប្បាយនៅក្នុងរាជធានីភ្នំពេញអ្នកតំណាងការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានស្នើដល់អាជ្ញាធរឲ្យយកប្រជាជនជាស្នូលក្នុងគម្រោងអភិវឌ្ឍនិងនៅក្នុងការដោះស្រាយបញ្ហាគម្រោងអភិវឌ្ឍដោយផ្អែកលើអភិក្រមសិទ្ធិមនុស្សលោកស្រីអានម៉ារីដូមីនិកប៉ារ៉ង់ដែលសង្ឃឹមថារដ្ឋបាលខេត្តក្រុងផ្សេងៗទៀតយកគំរូតាមវប្បធម៌ថ្មីរបស់សាលារាជធានីភ្នំពេញក្នុងការប្រារព្ធទិវាសិទ្ធិមនុស្សនេះបានថ្លែងថាប្រជាជនក្រីក្រនៅភ្នំពេញដែលក្នុងនោះមានកុមារកំព្រាស្ត្រីជនពិការនិងអ្នកដែលត្រូវគេបណ្តេញចេញពីដីធ្លីគឺងាយរងគ្រោះបំផុតហើយថាជាញឹកញាប់ពួកគេមិនអាចទទួលបានការបម្រើពីរដ្ឋអំណាចឡើយនេះជាហេតុដែលនាំឲ្យពួកគេបន្តស្ថិតក្នុងភាពក្រីក្រនិងឈឺចាប់នេះបើតាមការអត្ថាធិប្បាយរបស់តំណាងការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិលោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗរបស់វិទ្យុបារាំងអន្តរជាតិ RFI កាលពីថ្ងៃពុធគណៈបកកណ្ដាលអំណាចបដិសេធមិនបោះឆ្នោតឡើងវិញឡើយការអំពាវនាវរបស់គណៈបកប្រឆាំងដែលស្នើឲ្យមានការបោះឆ្នោតជាតិសាឡើងវិញទន្ទឹមនឹងប្រទេសថៃដែលប្រកាសរំលាយរដ្ឋសភានិងកំពុងរៀបចំការបោះឆ្នោតសភាឡើងវិញសម្រាប់គណៈបកប្រជាជនកម្ពុជាស្ថានភាពនៅក្នុងប្រទេសកម្ពុជាមិនទាន់ធ្ងន់ធ្ងរដោយប្រទេសថៃនោះទេ
ប៉ុន្តែបកប្រឆាំងបានអះអាងថាការបោះឆ្នោតគឺជាជំរើសសមស្របមួយដើម្បីទម្លុះបញ្ហានយោបាយនាពេលបច្ចុប្បន្នដោយឡែកក្រសួងមហាផ្ទៃកាលពីថ្ងៃពុធកន្លងទៅនេះដែរបានចាត់ការពាក្យបណ្ដឹងគម្រាមសម្រាប់មេដឹកនាំគណៈបកប្រឆាំងបន្ទាប់ពីទទួលបានពាក្យបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិដែលប្តឹងមកកាន់ក្រសួងមហាផ្ទៃស្ដីពីការគម្រាមសម្រាប់អនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាតាមរយៈបណ្ដាញសង្គម Facebook អ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានថ្លែងថាក្រសួងមហាផ្ទៃបានបញ្ជូនករណីនេះទៅកាន់ជំនាញទទួលបន្ទុកដើម្បីដោះស្រាយហើយយើងសូមបន្តការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗប៉ូលីសកំពុងបន្តស៊ើបអង្កេតការចូលលួចកោដធំមួយនៅលើកំពូលភ្នំឧដុង្គកោដព្រះបរមសារីរិកធាតុនិងវត្ថុមានតម្លៃត្រូវបានចោរលួចចេញពីព្រះសច្ចមនីចែកដីកាលពីថ្ងៃច័ន្ទកន្លងទៅនគរបាលជាតិនៃក្រសួងមហាផ្ទៃបានទទួលស្គាល់ថាមានអំពើចោរកម្មយ៉ាងដូចនេះមែនហើយបច្ចុប្បន្នប៉ូលីសកំពុងតែបើកការស៊ើបអង្កេតយ៉ាងក្តៅគគុកសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលដែលវិទ្យុយើងបានចាប់ផ្សាយកាលពីថ្ងៃប្រហ័សកន្លងទៅនេះមន្ត្រីជាន់ខ្ពស់នៃអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានឲ្យដឹងថាពិតជាមានអំពើចោរកម្មដែលបានប្រព្រឹត្តឡើងដោយជនមិនស្គាល់មុខនៅលើកំពូលភ្នំព្រះរាជទ្រព្យឬភ្នំឧដុង្គប្រកាសមែនលោកឧត្តមសេនីយ៍ឯកគៀតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃបានថ្លែងប្រាប់វិទ្យុបារាំង AFE នៅថ្ងៃប្រហ័សនេះថាប៉ូលីសកំពុងស៊ើបអង្កេតករណីនេះជាបន្តបន្ទាប់ពីមានការកត់ត្រានិងប្រម៉ែប្រមូលភស្តុតាងពីកន្លែងកើតហេតុនៅពេលដែលសមត្ថកិច្ចបានទទួលដំណឹងនេះភ្លាមកាលពីថ្ងៃច័ន្ទទោះជាយ៉ាងនេះក្តីការវិតម្លៃណាមួយនៅមិនទាន់បានធ្វើនៅឡើយទេខណៈដែលការស៊ើបអង្កេតកំពុងតែបន្តនិងមានភាពប្រញាប់ប្រញាល់នេះបើតាមលោកគៀតចន្ទរិទ្ធក៏ប៉ុន្តែជាជំហានដំបូងកោដដ៏មានតម្លៃសម្រាប់ដាក់ព្រះបរមសារីរិកធាតុរបស់ព្រះពុទ្ធសាមណគោតមបានបាត់ហើយសូមបញ្ជាក់ថាដំណឹងនៃការសង្ស័យថាមានចោរចូលលួចកោដព្រះបរមសារីរិកធាតុនិងវត្ថុមានតម្លៃមួយចំនួននៅក្នុងសក្យមុនីចេតិយភ្នំឧដុង្គស្ថិតនៅក្នុងខេត្តកណ្ដាលនោះបានកើតឡើងកាលពីព្រលប់ទៀបភ្លឺថ្ងៃទី10ខែធ្នូមកម្លេះបើទោះជាគេមិនទាន់ដឹងថាមានវត្ថុមានតម្លៃអ្វីខ្លះក្រៅពីកោដតម្កល់ព្រះសារីរិកធាតុត្រូវបានចោរលួចទៅបាត់នោះក៏ប៉ុន្តែមន្ត្រីមួយចំនួនដែលស្និទ្ធនឹងការងារនេះបាននិយាយប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនៅព្រឹកនេះដែរថាវត្ថុដ៏មានតម្លៃដែលពួកចោរថ្មិលចូលលួចនោះគឺជាកោដដែលធ្វើអំពីមាសសុទ្ធទម្ងន់10គីឡូក្រាមនិងមានដាំត្បូងពេជ្រមានតម្លៃជាច្រើនសរុបទាំងអស់ប្រហាក់ប្រហែល$1 លានហើយកន្លងមកក៏ដូចជាបច្ចុប្បន្នដែរតំបន់ភ្នំឧដុង្គត្រូវបានគ្រប់គ្រងដោយមន្ទីរវប្បធម៌ខេត្តកណ្ដាលដែលមានឆ្មាំយាមជាង20នាក់សុទ្ធសឹងជាបុគ្គលិកអណ្ដែតដែលមើលទៅមិនមានលទ្ធភាពក្នុងការការពារវត្ថុដ៏មានតម្លៃសម្រាប់ព្រះពុទ្ធសាសនានិងប្រជាពលរដ្ឋខ្មែរនោះទេទាក់ទងទៅនឹងការបាត់បង់វត្ថុដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបាននេះប្រជាពលរដ្ឋបានធ្វើការរិះគន់ថាគឺជាការធ្វេសប្រហែសរបស់អាជ្ញាធរដែលមិនមានវិធានការការពារឲ្យបានរឹងមាំទុកជាមុននៅពេលដែលដឹងថាវត្ថុជាទីគោរពទាំងនោះមានតម្លៃក្នុងផ្លូវធម៌ដ៏មហាសាលនិងផ្លូវលោកជាទ្រព្យសម្បត្តិក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូមួយក្រុមចាកចេញពីប្រទេសកម្ពុជាកាលពីព្រឹកថ្ងៃប្រហ័សកន្លងទៅដើម្បីទៅបំពេញទស្សនកិច្ចនៅប្រទេសជប៉ុនតាមគម្រោងដែលបានគ្រោងទុកប្រមុខរដ្ឋាភិបាលកម្ពុជាត្រូវចូលរួមកិច្ចប្រជុំកំពូលអាស៊ានជប៉ុនលើកទី40និងកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី5ដែលប្រព្រឹត្តទៅពីថ្ងៃទី12ដល់ថ្ងៃទី14ធ្នូនៅក្នុងទីក្រុងតូក្យូបន្ទាប់មកគឺជាដំណើរបំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសជប៉ុនចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ធ្នូ RFI មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាព្រួយបារម្ភចំពោះពាក្យសម្ដីរើសអើងរបស់មេបកប្រឆាំងនៅក្នុងលិខិតចំហជូនមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកអ៊ូវរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានសម្ដែងការសោកស្ដាយចំពោះពាក្យសម្ដីរើសអើងជនជាតិវៀតណាមនិងការបង្អាប់បង្អោនស្ត្រីភេទរបស់លោកសំរងស៊ីមេដឹកនាំគណៈបក្សប្រឆាំងលោកអ៊ូវរៈបានទាមទារលោកសំរងស៊ីសុំទោសចំពោះកំហុសឆ្គងរបស់ខ្លួនប៉ុន្តែលោកសំរងស៊ីបានបញ្យល់ថាលោកបានប្រើពាក្យនោះគ្មានន័យរើសអើងដោយការបកស្រាយនោះទេក្រុមអង្គការសង្គមស៊ីវិលកាលពីថ្ងៃសុក្រម្សិលមិញនេះដែរបានផ្សព្វផ្សាយរបាយការណ៍ស្ដីពីការបោះឆ្នោតដោយជំរុញឲ្យមានការកំណែទម្រង់ពិតប្រាកដក្រុមអង្គការសង្គមស៊ីវិលដែលមានឈ្មោះថាសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតបានផ្សព្វផ្សាយរបាយការណ៍រួមមួយស្ដីពីការបោះឆ្នោតនៅកម្ពុជាឆ្នាំ2013របាយការណ៍ជាភាសាអង់គ្លេសកម្រាស់62ទំព័របានរកឃើញភាពមិនប្រក្រតីនិងបញ្ហាមួយចំនួននៃដំណើរការបោះឆ្នោតកាលពីខែកក្កដាកន្លងទៅក្រុមអង្គការសង្គមស៊ីវិលដែលមានសមាជិក20អង្គការសមាគមបានចងក្រងជាអនុសាសន៍សម្រាប់កំណែទម្រង់ការបោះឆ្នោតពិតប្រាកដមួយដែលរួមមានការរំលាយគោលយោបល់ផងដែរ
កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេនិងធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញគណៈបកសង្គ្រោះជាតិបានសម្រេចផ្លាស់ប្ដូរពីការធ្វើបាតកម្មរៀងរាល់ថ្ងៃអាទិត្យមកធ្វើបាតកម្មរៀងរាល់ថ្ងៃវិញចាប់ពីថ្ងៃអាទិត្យទី15ធ្នូនេះតទៅការផ្លាស់ប្ដូរផែនការបាតកម្មនេះត្រូវបានគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកសម្រេចក្នុងកិច្ចប្រជុំកាលពីល្ងាចថ្ងៃសុក្រហើយត្រូវបានលោកសំរងស៊ីប្រកាសឲ្យដឹងតាមរយៈបណ្ដាញសង្គម Facebook របស់ខ្លួននៅល្ងាចថ្ងៃដដែលនោះសាលារាជធានីភ្នំពេញអំពាវនាវឲ្យបកប្រឆាំងគោរពនីតិវិធីនៃការធ្វើបាតកម្មតែទៅនឹងបាតកម្មចុះផ្លូវហាយក្បួនរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃស្អែកនេះសាលារាជធានីភ្នំពេញបានអំពាវនាវឲ្យសាធារណជនរក្សាភាពស្ងៀមស្ងាត់អត់ធ្មត់និងគួរបញ្ជាបានការធ្វើចរាចរណ៍ឆ្លងកាត់កំណត់ផ្លូវដែលបកប្រឆាំងដើរហាយក្បួនក្រៅពីនេះសាលារាជធានីក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋដែលជាម្ចាស់លំនៅឋានភោជនីយដ្ឋានក្រុមហ៊ុននិងអាជីវកម្មផ្សេងៗស្ថិតនៅអមសងខាងផ្លូវដែលក្បួនឆ្លងកាត់ត្រូវប្រុងប្រយ័ត្ននឹងម្ចាស់ការរក្សាទ្រព្យសម្បត្តិផ្ទាល់ខ្លួនឲ្យបានល្អជៀសវាងការខាតបង់ដោយឧបទ្ទវហេតុណាមួយកើតឡើងជាយថាហេតុដែលបង្កឡើងដោយជនឱកាសនិយមខិលខូចមួយចំនួនបើតាមសេចក្តីជូនដំណឹងចុះថ្ងៃទី13ធ្នូរបស់សាលារាជធានីភ្នំពេញគណៈបកសង្គ្រោះជាតិអាចធ្វើការដង្ហែក្បួនចាប់ពីម៉ោង 2 រសៀលតាមផ្លូវលេខ 108 មហាវិថីព្រះមុនីវង្សមហាវិថីកម្ពុជាក្រោមផ្លូវនេរុផ្លូវទៀបផនផ្លូវ Charles de Gaulle ផ្លូវក្រមួនសនិងផ្លូវលេខ 53កម្មការិនីរោងចក្រកាត់ដេរចំនួន3រូបបានទទួលជ័យលាភីក្នុងការប្រកួតប្រជែងចំណេះដឹងស្តីពីច្បាប់ការងារនៅប្រទេសកម្ពុជាដែលបានរៀបចំឡើងដោយអង្គការពលកម្មអន្តរជាតិដែលហៅកាត់ថា ILO លោកគំធីវាមន្ត្រីទំនាក់ទំនងរបស់អង្គការ ILO បានឲ្យដឹងថាកម្មវិធីនេះនឹងជួយឲ្យកម្មការិនីបានយល់និងស្គាល់ច្បាប់ការងាររបស់ប្រទេសកម្ពុជាបានកាន់តែប្រសើរឡើងថែមទៀតក្រុមយុវជនមកពីផ្នែកផ្សេងៗគ្នាបានជួបជុំគ្នានៅថ្ងៃសៅរ៍នេះដើម្បីរៀបចំគម្រោងដង្ហែញត្តិនៅថ្ងៃស្អែកទៅកាន់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ប្រយោជន៍ដើម្បីទាមទារឲ្យរដ្ឋាភិបាលនិរាយករសេចក្តីប្រកាសកាលពីដើមសប្តាហ៍នេះស្តីពីការកំណត់តម្លៃទូរស័ព្ទដែលពួកគេយល់ថាមានតម្លៃថ្លៃនៅថ្ងៃនេះដែរក្រៅពីការប្រមូលផ្ដុំការគាំទ្រពីយុវជននិងប្រជាពលរដ្ឋទូទៅពួកគេបាននាំគ្នាលេងភ្លេងកម្សាន្តដើម្បីជាការកំដរបរិយាកាសរូបបដិមាបុរាណខ្មែរមួយរូបមួយនៅសតវត្សទី10ដែលក្រុមហ៊ុនដេញថ្លៃមួយរបស់សហរដ្ឋអាមេរិកដាក់តាំងនិងលក់ដេញថ្លៃកាលពី2ឆ្នាំមុននឹងត្រូវប្រគល់មកឲ្យកម្ពុជាវិញនៅពេលខាងមុខនេះការប្រគល់វត្ថុបុរាណនេះបានធ្វើឡើងដោយផ្អែកលើកិច្ចព្រមព្រៀងមួយដែលទើបចុះហត្ថលេខាកាលពីថ្ងៃប្រហ័សកន្លងទៅសហភាពអឺរ៉ុបប្រឈមនឹងជំរើសដ៏លំបាកចំពោះបញ្ហាប្រទេសអ៊ុយក្រែននៅមុនជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយសហភាពអឺរ៉ុបបាននិយាយថាស្ថានភាពទាក់ទិននឹងប្រទេសអ៊ុយក្រែននៅពេលនេះគឺមានសភាពស្មុគស្មាញបំផុតអឺរ៉ុបបានអះអាងថាខ្លួនព្យាយាមធ្វើអ្វីដែលអាចធ្វើទៅបានជាមួយនឹងរដ្ឋាភិបាលអ៊ុយក្រែនដើម្បីផលប្រយោជន៍ទាំងសងខាងគួររំលឹកថាលោកប្រធានាធិបតីអ៊ុយក្រែនបានបែកខ្នងដាក់សហភាពអឺរ៉ុបដោយលោកបានងាកទៅរកទីក្រុងមូស្គូទង្វើនេះបានបណ្ដាលឲ្យមានបាតកម្មប្រឆាំងរដ្ឋាភិបាលយ៉ាងខ្លាំងនៅក្នុងរដ្ឋធានីនៃប្រទេសនេះនៅថ្ងៃសុក្រនិងថ្ងៃសៅរ៍ចុងសប្តាហ៍នេះប្រមុខដឹកនាំនៃបណ្ដាប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននោះបានជួបជុំគ្នានៅក្រុងតូក្យូដើម្បីពិភាក្សាគ្នាអំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខឆ្លៀតក្នុងឱកាសជំនួបកម្ពុជាអាស៊ាននេះអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានតាក់ទាញចំណាប់អារម្មណ៍របស់មេដឹកនាំប្រទេសអាស៊ានឲ្យយកចិត្តទុកដាក់លើបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានពិសេសករណីសកម្មជនសិទ្ធិមនុស្សសម្បត្តិសម្ផុននៅប្រទេសឡាវដែលបានបាត់ខ្លួន1ឆ្នាំមកហើយនោះមេតបថៃយល់ព្រមជួបជាមួយមេបាតកម្មអាវលឿងថៃលោកសុថេពធឿងសុបានដែលមានបំណងទម្លាក់លោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីណាវ៉ាត់ចេញពីតំណែងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12ធ្នូកងទ័ពថៃឲ្យដឹងថាខ្លួនបានអញ្ជើញលោកសុថេពឲ្យមកចូលរួមសិក្ខាសាលាមួយជាមួយមេទ័ពថៃទាំងជើងគោកជើងទឹកនិងជើងអាកាសជាសិក្ខាសាលាដែលប្រព្រឹត្តទៅនៅរសៀលម៉ោង3ថ្ងៃទី14ធ្នូនេះក្រោមប្រធានបទស្វែងរកផ្លូវចេញសម្រាប់ប្រទេសថៃសូមរំលឹកថាកាលពីថ្ងៃពុធកន្លងទៅលោកសុថេពបានដាក់សំណើសុំជួបជាមួយមេទ័ពថៃម្ដងរួចមកហើយប៉ុន្តែមេទ័ពថៃបានបដិសេធមិនព្រមជួបតាមសំណើទេ
ក្នុងដំណើរទស្សនកិច្ចនៅដើមបូព៌ាកាលពីថ្ងៃសុក្រប្រមុខការទូតអាមេរិក John Kerry ហាក់ពិបាកនឹងជួយឲ្យដំណើរការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានលូតលាស់ទៅមុខណាស់នៅថ្ងៃប្រហ័សប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោក Mahmoud Abbas បានចាត់ចោលគម្រោងរដ្ឋាភិបាលអាមេរិកស្ដីពីវត្តមានទាហានអ៊ីស្រាអែលក្រោយពេលដែលកិច្ចព្រមព្រៀងសន្តិភាពត្រូវបានសម្រេចចេញព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការបាត់បង់សវណ្ណកោដ្ឋដែលតម្កល់ព្រះសារីរិកធាតុដោយសារចោរលួចនៅលើកំពូលភ្នំឧដុង្គត្រូវបានមតិនានាស្ដីបន្ទោសថាមានការធ្វេសប្រហែសនិងខ្វះការយកចិត្តទុកដាក់ពីអាជ្ញាធរមានសមត្ថកិច្ចក្នុងការបង្ការជាមុនលើពីនេះព្រះសង្ឃក៏ដូចជាពុទ្ធសាសនិកដែរបានហៅការបាត់បង់ដ៏ធំនេះថាជាការបាត់បង់តម្លៃរបស់ជាតិនិងជាការអាម៉ាស់មួយនៅចំពោះមុខអ្នកកាន់ពុទ្ធសាសនានៅលើពិភពលោកសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ញឹមសុផល សម្រាប់អ្នកតាមដានការវិវត្តសភាពការសង្គមនៅក្នុងប្រទេសកម្ពុជាគេនៅចងចាំបានថាចាប់តាំងពីថ្ងៃអង្គារដើមសប្តាហ៍រហូតមកទល់ពេលនេះគេមិនឃើញមានប្រតិកម្មជាផ្លូវការណាមួយទាក់ទងទៅនឹងការបាត់កោតតម្កល់ព្រះសារីរិកធាតុនិងវត្ថុមានតម្លៃមួយចំនួនទៀតនៅក្នុងព្រះសក្យមុនីចេតិយភ្នំឧដុង្គឬភ្នំព្រះរាជទ្រព្យមន្ត្រីផ្លូវការក៏ស្ងាត់ថ្នាក់ដឹកនាំសង្ឃក្នុងព្រះពុទ្ធសាសនាក៏ស្ងៀមក៏ប៉ុន្តែអាជ្ញាធរបានអះអាងថាកំពុងតែធ្វើការស៊ើបអង្កេតដំណើរគ្នានេះប្រជាពលរដ្ឋមន្ត្រីរាជការនិងព្រះសង្ឃដែលសុទ្ធសឹងជាអ្នកគោរពព្រះពុទ្ធសាសនានោះគឺអត់ទ្រាំមិននិយាយរឿងដ៏ភ្ញាក់ផ្អើលនេះមិនបានលោកវាយវិបុលទីប្រឹក្សាក្រសួងធម្មការនិងកិច្ចការសាសនាបានលើកឡើងថាពេលនេះប្រទេសកម្ពុជាបានបាត់ព្រះសារីរិកធាតុគឺជារឿងអាម៉ាស់មួយមែនពិតក៏ប៉ុន្តែតម្លៃនៃព្រះពុទ្ធសាសនានៅក្នុងសង្គមខ្មែរគឺមិនបាត់បង់ទេតម្លៃពុទ្ធសាសនាគឺជាធម្មជាតិមួយថិតថេរគង់វង្សនៅតែថ្លៃដដែលហើយការបានព្រះសារីរិកធាតុនោះក៏ដោយសារតែអតីតសម្ដេចព្រះសង្ឃរាជជួនណាដែលលោកមានមោទនភាពផ្សព្វផ្សាយពុទ្ធសាសនារួមជាមួយនឹងបកកណ្ណាសម្ដេចព្រះនរោត្តមសីហនុព្រមទាំងអ្នកស្នេហាជាតិអតីតទៀតដែលលោកគិតពីជាតិជាធំហើយលោកបានផ្សព្វផ្សាយបានបង្ហាញនៅតម្លៃខ្មែរឲ្យគេស្គាល់គេដឹងហើយគេក៏ផ្ដល់នៅព្រះសារីរិកធាតុតាមទំនំពរដែលយើងចង់បានហើយជាភ័ព្វតំណាងដ៏ល្អរបស់ប្រទេសកម្ពុជាមួយដែលបានទទួលនៅព្រះសារីរិកធាតុហើយឥឡូវនេះខ្មែរយកពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋធាតុឥឡូវទៅជាបាត់ដូច្នេះការបាត់បង់ព្រះសារីរិកធាតុរបស់ខ្មែរនេះគឺជាការសោកស្ដាយមួយដ៏ធំបំផុតហើយវាជាភាពអាម៉ាស់មួយដ៏ធំចំពោះមុខមាត់ប្រទេសជាតិដោយមិនមានការតាំងសំណួរហេតុអ្វីបានជាបាត់ងាយៗយ៉ាងនេះចំពោះវត្ថុបុរាណដែលមិនអាចកាត់ថ្លៃបានហើយនរណាគឺជាអ្នកទទួលខុសត្រូវនៅក្នុងរឿងនេះនោះលោកវាយវិបុលដែលស្ថិតនៅក្នុងក្រុមជំនុំហោរាសាស្ត្រខ្មែរផងនោះបានហៅការបាត់ព្រះសារីរិកធាតុនាពេលនេះថាជាការបាត់ព្រលឹងតូចអស់មួយក្នុងចំណោមព្រលឹងទាំងពីររបស់ជាតិខ្មែរជាមួយគ្នានេះលោកលើកទឹកចិត្តឲ្យខ្មែរគ្រប់រូបមានការថែរក្សាទំនៀមទម្លាប់ប្រពៃណីនិងសាសនាបន្តទៀតនិងមានការគោរពដោយប្រាកដប្រជានោះនឹងប្រសើរដូចជាព្រះពុទ្ធគង់នៅឬក៏ដូចជាព្រះសារីរិកធាតុនៅពេលដែលចោរមិនទាន់លួចដូច្នោះដែរឥឡូវនេះវាបាត់គឺបាត់ព្រលឹងតូចនៅឡើយតែខ្មែរយើងទាំងអស់សូមកុំឲ្យអស់សង្ឃឹមហើយតាំងចិត្តឡើងវិញដើម្បីរក្សាព្រលឹងនោះឲ្យមានគឺរក្សាចិត្តទាំងទំនៀមទម្លាប់ប្រពៃណីទាំងទំនៀមទម្លាប់ពុទ្ធសាសនាខ្មែរយើង 95% សូម្បីអត្តសញ្ញាណប័ណ្ណទេក៏ដាក់ថាកាន់ពុទ្ធសាសនាតែការកាន់ទាំងអស់នោះគ្រាន់តែជាបរិមាណខាងក្រៅដើម្បីរក្សាព្រលឹងនៅគង់វង្សក៏តែខ្មែរគ្រប់រូបហ្នឹងយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃទៅដាក់ក្នុងចិត្តយកទានយកសិលយកភាវនាដែលជាទ្រឹស្ដីរបស់ព្រះអង្គហ្នឹងមកអនុវត្តឲ្យមានមេត្តាករុណាមុទិតាបេក្ខាចំពោះជាតិខ្មែរដូចគ្នាចំពោះអ្នកដទៃត្រូវយើងមានគុណភាពធម៌4នឹងឈ្មោះថាពុទ្ធនៅហើយប្រសើរដូចជាមានព្រះសារីរិកធាតុគង់នៅតែបើសិនជាមានព្រះសារីរិកធាតុហើយយើងមិនអនុវត្តយើងមិនជឿកម្មផលគុណទោសនោះក៏វាស្មើនឹងអត់ដែរតាក់ទងទៅនឹងចៅថ្មិលអត្តសាសនាកោះទ្វារចូលលួចព្រះសុវណ្ណកោដ្ឋឬកោដ្ឋមាសតម្កល់ព្រះសារីរិកធាតុនិងវត្ថុមានតម្លៃដទៃទៀតភិក្ខុសង្ឃបុត្រប៊ុនតេងប្រធានបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមបានសម្ដែងការសោកស្ដាយចំពោះការគ្រប់គ្រងវត្ថុទាំងអស់នេះមិនបានល្អព្រះសង្ឃអង្គនេះបានបន្ទោសទៅលើចេតនាណាមួយរបស់អ្នកគ្រប់គ្រងដែលបានបាត់បង់ការប្រុងប្រយ័ត្នជាមុនបើទោះជាដឹងថាវត្ថុទាំងអស់នោះមានតម្លៃនិងពិបាករកនៅក្នុងលោកជាទីបំផុតព្រះអង្គបន្តថាការធ្វេសប្រហែសរបស់អាជ្ញាធរមុនពេលបាត់វត្ថុគឺជាការប្រមាថមួយដ៏ធ្ងន់ធ្ងរចំពោះព្រះពុទ្ធសាសនា
ជាមួយគ្នានេះក៏មានចម្ងល់ផងដែរហេតុអ្វីបានជាមន្ត្រីសង្ឃជាន់ខ្ពស់របស់ជាតិមិនបានសម្ដែងប្រតិកម្មក្នុងនាមប្រមុខដឹកនាំសាសនាព្រះពុទ្ធនៅក្នុងប្រទេសកម្ពុជានេះបើតាមសង្ឃដីកាភិក្ខុបុត្រប៊ុនតេងបើសិនជាអ្នកគ្រប់គ្រងមិនមានចេតនាចង់ឲ្យអន្តរាយទ្រព្យសម្បត្តិរបស់ជាតិគឺគេចាប់ផ្ដើមធ្វើដោយឥឡូវនេះមកដល់ថ្ងៃនេះព្រះបរមសារីរិកធាតុបានបាត់ដល់ទៅ3ថ្ងៃទៅហើយទោះថាមានមន្ត្រីសង្ឃអង្គណាមួយចេញមុខតវ៉ាប្រសិនបើមន្ត្រីសង្ឃទាំងអស់នោះជាអ្នកដែលស្រឡាញ់ទ្រព្យសម្បត្តិរបស់ជាតិនិងទ្រព្យសម្បត្តិរបស់សាសនាគួរតែចាប់ផ្ដើមគៀងគោប្រមូលពុទ្ធបរិស័ទនៅទូទាំងប្រទេសដើម្បីធ្វើជាអ្នកតាមដានជាអ្នកស្រាវជ្រាវប្រសិនបើពុទ្ធបរិស័ទនៅទូទាំងប្រទេសគឺងើបរោមិនអាចយកព្រះបរមសារីរិកធាតុនោះទៅលាក់បាននៅកន្លែងណាទេប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយមន្ត្រីសង្ឃគ្រប់ឋានានុក្រមរាជាគណៈគ្រប់ឋានានុក្រមហើយព្រះសង្ឃរាជអគ្គមហាសង្ឃរាជនៅស្ងៀមនេះគឺជាការមានចេតនាចង់ឲ្យបាត់បង់ទ្រព្យសម្បត្តិរបស់ជាតិការបាត់បង់វត្ថុមានតម្លៃដ៏ធំដែលត្រូវបានលើកដំកើងនិងជាទីគោរពសក្ការៈរបស់ព្រះមហាក្សត្រនិងប្រជារាស្ត្រខ្មែរជាច្រើនជំនាន់នោះគឺជាការបង្ហាញមួយផងដែរអំពីបញ្ហាស្ថិរភាពសង្គមនេះបើតាមសង្ឃដីកាព្រះតេជគុណវត្តវិបុលនាយកប្រតិបត្តិមជ្ឈមណ្ឌលព្រះពុទ្ធសាសនាអប់រំយុវជនព្រះតេជគុណបន្តសង្ឃដីកាថាប្រសិនបើព្រះសារីរិកធាតុដែលបានបាត់បង់ទៅនោះគឺជាវត្ថុពិតប្រាកដបន្សល់ទុកពីជំនាន់ព្រះពុទ្ធសាមណគោតមព្រះបរមគ្រូនៃយើងនោះគឺជាការសោកស្ដាយមួយមិនមានការសោកស្ដាយឯណាធំដូចនេះឡើយហើយនោះពិតជាប៉ះពាល់ទៅដល់កេរ្តិ៍ឈ្មោះប្រទេសកម្ពុជាទាំងពុទ្ធចក្រនិងអាណាចក្របើជាសេរីរិទ្ធភាពនេះជារបស់ចិត្តមែននៅសល់ពីសម័យពុទ្ធកាលគឺជាការសោកស្ដាយក៏វាមិនកម្រនឹងមានណាក៏វាធម្មតាវារបស់ដែលមានតម្លៃបាត់ថ្លៃមិនបានហើយចម្លើយដែលគួរឲ្យគោរពសក្ការៈសម្រាប់ប្រទេសសម្រាប់ប្រជាជនពុទ្ធសាសនិកទូទាំងពិភពលោកណាប៉ុន្តែសម្រាប់ក្នុងការសិក្សាទៅជាក្នុងនាមជាភិក្ខុដែលធ្លាប់សិក្សាទៅជ្រាវយើងមិនដឹងប្រកាសថាតើសេរីរិទ្ធភាពនោះអាចសោមដល់សម័យនេះវាយ៉ាងណាណាបើសិនជាសេរីរិទ្ធភាពមានទឹកនៅក្នុងប្រទេសខ្មែរហើយបាត់បង់នៅក្នុងប្រទេសខ្មែរក៏វាប៉ះពាល់នឹងកិត្តិយសសម្រាប់អ្នកដឹកនាំមិនថានៅក្នុងខាងពុទ្ធចក្រអាណាចក្រគឺទៅប៉ះពាល់ទាំងអស់ក៏ជាប្រទេសដែលមិនឲ្យរក្សានៅរបស់ដែលមានតម្លៃរបស់ជាទីគោរពសក្ការៈសម្រាប់ពុទ្ធសាសនានិងពុទ្ធសាសនាយើងព្រោះថាយើងមានរបស់មានតម្លៃហើយយើងមិនអាចរក្សានៅបានណាទោះជាយ៉ាងណាក៏ដោយហេតុការណ៍ដែលមិនអាចនឹកស្មានដល់នេះអ្វីត្បិតតែមិនមានប្រតិកម្មជាផ្លូវការពីប្រមុខដឹកនាំសាសនាកម្ពុជាមែនក៏ប៉ុន្តែមានការចាប់អារម្មណ៍ខាងអាណាចក្រក្នុងការវែកមុខរកជនល្មើសបានធ្វើឡើងយ៉ាងសកម្មនេះបើតាមលោកឧត្តមសេនីយ៍ឯកគៀតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឧត្តមសេនីយ៍បានប្រាប់វិទ្យុបារាំង AFE កាលពីថ្ងៃប្រហ័សថាសមត្ថកិច្ចរបស់លោកកំពុងធ្វើការស្រាវជ្រាវនិងប្រមូលភស្តុតាងហើយនឹងសាកសួរជនសង្ស័យមុននឹងឈានទៅដល់ចោទប្រកាន់ជនល្មើសក្រុមការងារជំនាញរបស់ក្រសួងសហការជាមួយខេត្តចុះទៅពិនិត្យស្វែងរកកន្លែងកើតហេតុហើយយើងបានពិនិត្យមើលស្លាកស្នាមកន្លែងកើតហេតុហើយនឹងវត្ថុតាងមួយចំនួនដែលយើងកត់ត្រាទុកនិងប្រមូលទុកជាភស្តុតាងដើម្បីបន្តការស្វែងរកយើងសន្និដ្ឋានថាពិតជាមានសកម្មភាពលួចអីចឹងមែនវាតម្លៃចុងក្រោយតើតែយើងទទួលបានលទ្ធផលនៃការស្វែងរកសិនរយៈពេលខ្លីយើងកំពុងក្នុងសកម្មភាពដើម្បីប្រមូលផ្ដុំធ្វើការស្វែងរកហ្នឹងបាទ សូមរំលឹកថាអំពើចោរកម្មកាត់សោកោះទ្វារព្រះសក្យមុនីចេតិយដែលតាំងនៅលើកំពូលភ្នំឧដុង្គភ្នំឥដ្ឋរៈឬភ្នំព្រះរាជទ្រព្យដែលជារាជធានីចាស់របស់ខ្មែរនាសតវត្សទី 17 បានកើតឡើងកាលពីថ្ងៃអង្គារកន្លងទៅនេះដោយក្រុមចោរថ្មិលបានលួចយកនៅវត្ថុមានតម្លៃគឺកោដ្ឋតម្កល់ព្រះសារីរិកធាតុធ្វើអំពីមាសនិងបដិមាមានតម្លៃមួយចំនួនទៀតរហូតមកទល់ពេលនេះមនុស្សចំនួន 5 នាក់ត្រូវអាជ្ញាធរឃាត់ខ្លួនក្នុងនោះ 4 នាក់ជាឆ្មាំយាមជុំវិញព្រះសក្យមុនីចេតិយនិងម្នាក់ទៀតជាប្រជាពលរដ្ឋរស់នៅតំបន់នោះព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AFE អរគុណសុផលដែលបានលើកឡើងពីព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទសោកស្ដាយខ្លាំងពីការបាត់បង់ព្រះសារីរិកធាតុនៅភ្នំឧដុង្គរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី 27 សូមរីករាយសិក្សាជាមួយយើងដូចតទៅ Radio France Internationale présente. Comment vont les affaires?មេរៀនទី 27
ตาโลกមានបានទទួលតារាងតម្លៃទំនិញរបស់យើងឬនៅនៅឱកាសកម្មសិក្សារបស់ខ្ញុំនៅក្រុមហ៊ុន Parachem គឺខ្ញុំនេះហើយជាអ្នកទទួលបន្ទុកខាងផ្ញើហ្វាក់ច្រើនជាងគេគ្មានអ្វីស្រួលជាងនេះទេគេគ្រាន់តែបញ្ចូលក្រដាស់ទៅក្នុងម៉ាស៊ីនរួចចុចលេខហ្វាក់ជាការស្រេចតាំងតែពីថ្ងៃទី1ម្លេះ François Vitel បានបង្រៀនខ្ញុំឲ្យចេះប្រើម៉ាស៊ីនទូរលេខនេះ Je glisse la feuille comme ça. J'appuie sur le bouton composer. Je compose le numéro de fax. J'appuie sur le bouton vert. Et voilà, c'est parti.C'est vraiment facile. Cách caរបស់ខ្ញុំមានលក្ខណៈកាន់តែពិបាកឡើងនៅពេលដែល François Vitel ឈប់សម្រាកមិនបានមកធ្វើការមិនគ្រាន់តែផ្ញើហ្វាក់ប៉ុណ្ណោះទេគេថែមទាំងឲ្យខ្ញុំសរសេរសារហ្វាក់ជាបន្ថែមទៀត Daniel.Vous pouvez écrire un mot à Monsieur Wang? Écrire un mot? Oui, écrire une petite lettre. Demandez-lui s'il a bien reçu le tarif. Dites-lui que nous attendons sa réponse. Je demande s'il a bien reçu le tarif et... Exactement. Envoyez la lettre par fax de ma part. De la part de Philippe Cadet. Donc, ខ្ញុំត្រូវតែសរសេរ fax មួយផ្ញើទៅលោកវង ដើម្បីសួរលោកថាតើមានបានទទួលតារាងនៃតម្លៃទំនិញ Parachem ឬនៅភ័ព្វសំណាងល្អ François Vitel ធ្លាប់បានចាប់ផ្ដើមបង្រៀនឲ្យខ្ញុំចេះសរសេរ fax រួចទៅហើយ C'est très simple. Vous écrivez ici en haut et au milieu télécopie. Télécopie, pas fax. Fax, télécopie, c'est la même chose. Moi en tout cas, j'écris télécopie. D'accord. Télécopie.Et ensuite, vous écrivez de la part de et à l'attention de. Par exemple, de la part de Daniel et à l'attention de Monsieur Barnier. À l'intention de. Non, il faut écrire attention, pas intention. Attention. A-2-T-E-N-T-I-O-N. À l'attention de.នៅក្នុងលិខិតផ្ញើតាមហ្វាក់គេបញ្ជាក់ជាដំបូងឈ្មោះនៃអ្នកផ្ញើដោយប្រើឃ្លាគំរូថា de la part de ឧទាហរណ៍ de la part de madame Sisatha បន្ទាប់មកគេបញ្ជាក់ឈ្មោះនៃអ្នកទទួលជាឃ្លាគំរូថា à l'attention de madame Sisatha. Puis vous écrivez le lieu et la date. Paris.Le 14 octobre. Ensuite, c'est le message. Vous écrivez message. J'écris message. Puis, évidemment, vous écrivez votre message. Je vous prie de bien vouloir, etc. Oui, ou plus directement, par exemple, avez-vous bien reçu notre tarif? Comme ça, une question directe? Oui.Reste la conclusion. Je vous en remercie par avance. Ou simplement, merci. Merci, c'est tout? C'est tout. Bien sûr, il faut une formule de politesse. របៀបសរសេរឃ្លាគំរូដើម្បីសម្ដែងការគួរសមនោះខ្ញុំធ្លាប់ស្គាល់ហើយ Je vous prie de recevoir, monsieur, mes salutations dévouées. Ou plus simplement, salutations dévouées. Từ វិញទៅមកសារនៅក្នុងហ្វាក់ឃើញថាងាយសរសេរជាងលិខិតធម្មតាឃ្លាគំរូខ្លីៗមិនពិបាករៀបចំដូចជានៅក្នុងសម្បត្តិធម្មតាទេឧទាហរណ៍
ខ្ញុំអាចសួរដោយផ្ទាល់ថា Avez-vous reçu notre tarif ហើយបញ្ចប់ទៅដោយឃ្លាគួរសមតែប៉ុណ្ណោះដែលខ្លីៗដូចជា Merci salutation dévouée តាមការពិតសារនៅក្នុង fax ត្រូវតែសរសេរឲ្យដូចជាគេនិយាយដែរ Monsieur Cadet, j'ai écrit le petit mot pour Monsieur Wang. Voyons voir. Télécopie de la part de Philippe Cadet, Société Paragem, à l'intention de Monsieur... À l'intention? Il y a un problème? Il faut écrire à l'attention de. ពិតមែនហើយជាកំហុសមួយដែលខ្ញុំច្រឡំជាច្រើនដង à l'attention de. À l'attention de Monsieur Wang, Paris, le 15 février. Message. Avez-vous reçu notre tarif de janvier? Nous attendons votre réponse. Merci. Salutations dévouées. Très bien. Clair et direct. Daniel, vous serez bientôt aussi efficace que Françoise? Daniel ដើម្បីស្គាល់សហគ្រាសបារាំង Paragem និងហាត់រៀនភាសាបារាំងនៅក្នុងពិភពសហគ្រាសនៅក្នុងមេរៀនជាបន្ទាប់សូនរងចាំងហាត់រៀនការប្រើលិខិតផ្ញើតាមម៉ាស៊ីន fax Je glisse la feuille comme ça. Je compose le numéro de fax. J'appuie sur le bouton vert. C'est vraiment facile. លិខិតផ្ញើតាម fax ស្រួលសរសេរជាងលិខិតធម្មតារបៀបសរសេរឃ្លាគំរូខ្លីជាងនិងមិនសាំញ៉ាំដូចជានៅក្នុងលិខិតធម្មតាទេគេអាចធ្វើសំណួរដោយផ្ទាល់តែម្ដងចំណែកឯឃ្លាគំរូដើម្បីសម្ដែងការគួរសមវិញនៅទីបញ្ចប់នៃសម្បត្តិអាចសរសេរយ៉ាងខ្លីជាទីបំផុត Vous écrivez ici en haut et au milieu télécopie. Fax, télécopie, c'est la même chose. Puis, vous écrivez de la part de et à l'attention de. ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាស Paragem នៅក្នុងមេរៀន Comment vont les affaires តាមរយៈ RFEភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំង RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញគណៈបកសង្គ្រោះជាតិបានសម្រេចផ្លាស់ប្តូរពីការធ្វើបាតកម្មរៀងរាល់ថ្ងៃអាទិត្យមកធ្វើបាតកម្មរៀងរាល់ថ្ងៃវិញចាប់ពីថ្ងៃអាទិត្យទី15ធ្នូនេះតទៅការផ្លាស់ប្តូរផែនការបាតកម្មនេះត្រូវបានគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកសម្រេចក្នុងកិច្ចប្រជុំកាលពីល្ងាចថ្ងៃសុក្រហើយត្រូវបានលោកសំរងស៊ីប្រកាសឲ្យដឹងតាមរយៈបណ្ដាញសង្គម Facebook របស់ខ្លួននៅល្ងាចថ្ងៃដដែលនោះដោយឡែកសាលារាជធានីភ្នំពេញអំពាវនាវឲ្យបកប្រឆាំងគោរពនីតិវិធីនៃការធ្វើបាតកម្មតើតើនឹងបាតកម្មចុះផ្លូវហើយក្បួនរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃស្អែកនេះសាលារាជធានីភ្នំពេញបានអំពាវនាវឲ្យសាធារណជនរក្សាភាពស្ងៀមស្ងាត់អត់ធ្មត់និងគួរបានបញ្ជាការធ្វើចរាចរណ៍ឆ្លងកាត់កំណត់ផ្លូវដែលបកប្រឆាំងដើរហើយក្បួនក្រៅពីនេះសាលារាជធានីក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋដែលជាម្ចាស់លំនៅឋានភោជនីយដ្ឋានក្រុមហ៊ុននិងអាជីវកម្មផ្សេងៗស្ថិតនៅអមសងខាងផ្លូវដែលក្បួនឆ្លងកាត់ត្រូវប្រុងប្រយ័ត្ននិងម្ចាស់ការរក្សាទ្រព្យសម្បត្តិផ្ទាល់ខ្លួនឲ្យបានល្អជៀសវាងការខាតបង់ដោយឧបទ្ទវហេតុណាមួយកើតឡើងជាយថាហេតុដែលបង្កឡើងដោយជនឱកាសនិយមខិលខូចមួយចំនួនបើតាមសេចក្តីជូនដំណឹងចុះថ្ងៃទី13ធ្នូរបស់សាលារាជធានីភ្នំពេញគណៈបកសង្គ្រោះជាតិអាចធ្វើការដង្ហែក្បួនចាប់ពីម៉ោង 2 រសៀលតាមផ្លូវលេខ 108 មហាវិថីព្រះមុនីវង្សមហាវិថីកម្ពុជាក្រោមផ្លូវនេរុផ្លូវទេផនផ្លូវ Charles de Gaulle ផ្លូវក្រមួនសនិងផ្លូវលេខ 53 កម្មការិនីរោងចក្រកាត់ដេរចំនួន3រូបបានទទួលជ័យលាភីក្នុងការប្រកួតប្រជែងចំណេះដឹងស្តីពីច្បាប់ការងារនៃប្រទេសកម្ពុជាដែលបានរៀបចំឡើងដោយអង្គការពលកម្មអន្តរជាតិហៅកាត់ថា ILO
លោកគំទិវាមន្ត្រីទំនាក់ទំនងរបស់អង្គការ ILO បានឲ្យដឹងថាកម្មវិធីនេះនឹងជួយឲ្យកម្មករកម្មការិនីបានយល់និងស្គាល់ច្បាប់ការងាររបស់ប្រទេសកម្ពុជាបានកាន់តែប្រសើរឡើងថែមទៀតក្រុមយុវជនមកពីផ្នែកផ្សេងៗគ្នាបានជួបជុំគ្នានៅថ្ងៃសៅរ៍នេះដើម្បីរៀបចំគម្រោងដង្ហែញត្តិនៅថ្ងៃស្អែកទៅកាន់ក្រសួងไปรษณีย์និងទូរគមនាគមន៍ដើម្បីប្រយោជន៍ទាមទារឲ្យរដ្ឋាភិបាលនិរាករសេចក្តីប្រកាសកាលពីដើមសប្តាហ៍នេះស្តីពីការកំណត់តម្លៃទូរស័ព្ទដែលពួកគេយល់ថាមានតម្លៃថ្លៃនៅថ្ងៃនេះដែរក្រៅពីប្រមូលផ្ដុំការគាំទ្រពីយុវជននិងប្រជាពលរដ្ឋទូទៅពួកគេបាននាំគ្នាលេងភ្លេងកម្សាន្តដើម្បីជាការកំដរបរិយាកាសរូបបដិមាបុរាណខ្មែរមួយនៅសតវត្សទី10ដែលក្រុមហ៊ុនដេញថ្លៃមួយរបស់សហរដ្ឋអាមេរិកដាក់តាំងលក់ដេញថ្លៃកាលពី2ឆ្នាំមុននឹងត្រូវប្រគល់មកឲ្យកម្ពុជាវិញនៅពេលខាងមុខនេះការប្រគល់វត្ថុបុរាណនេះបានធ្វើឡើងដោយផ្អែកលើកិច្ចព្រមព្រៀងមួយដែលទើបចុះហត្ថលេខាកាលពីថ្ងៃប្រហ័សកន្លងទៅសហភាពអឺរ៉ុបប្រឈមនឹងជំរើសលំបាកចំពោះបញ្ហាប្រទេសអ៊ុយក្រែននៅមុនជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយសហភាពអឺរ៉ុបបាននិយាយថាស្ថានភាពតាក់ទិនទៅនឹងប្រទេសអ៊ុយក្រែននៅពេលនេះគឺមានសភាពស្មុគស្មាញបំផុតអឺរ៉ុបបានអះអាងថាខ្លួនព្យាយាមធ្វើអ្វីដែលអាចធ្វើទៅបានជាមួយនឹងរដ្ឋាភិបាលអ៊ុយក្រែនដើម្បីផលប្រយោជន៍ទាំងសងខាងគួររំលឹកថាលោកប្រធានាធិបតីអ៊ុយក្រែនបានបែកខ្នងដាក់សហភាពអឺរ៉ុបដោយលោកបានងាកទៅរកទីក្រុងមូស្គូទង្វើនេះបានបណ្ដាលឲ្យមានបាតកម្មប្រឆាំងរដ្ឋាភិបាលយ៉ាងខ្លាំងនៅក្នុងរដ្ឋធានីនៃប្រទេសនេះនៅថ្ងៃសុក្រនិងថ្ងៃសៅរ៍ចុងសប្តាហ៍នេះប្រមុខដឹកនាំនៃបណ្ដាប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននោះបានជួបជុំគ្នានៅក្រុងតូក្យូដើម្បីពិភាក្សាគ្នាអំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខឆ្លៀតក្នុងឱកាសជំនួបកំពូលអាស៊ាននេះអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានតាក់ទាញចំណាប់អារម្មណ៍របស់មេដឹកនាំប្រទេសអាស៊ានឲ្យយកចិត្តទុកដាក់ទៅលើបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានពិសេសករណីសកម្មជនសិទ្ធិមនុស្សសម្បត្តិសម្ផុននៅប្រទេសឡាវដែលបានបាត់ខ្លួនមួយឆ្នាំមកហើយនោះសូមអញ្ជើញស្ដាប់ព្រំសឿនសាលីណានៅថ្ងៃសុក្រនិងថ្ងៃសៅរ៍ចុងសប្តាហ៍នេះនៅទីក្រុងតូក្យូប្រទេសជប៉ុនប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍បានជួបពិភាក្សាគ្នាពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខឆ្លៀតក្នុងឱកាសនេះអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានតាក់ទាញចំណាប់អារម្មណ៍មេដឹកនាំបណ្ដាប្រទេសអាស៊ានឲ្យយកចិត្តទុកដាក់លើបញ្ហាសិទ្ធិមនុស្សនៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ាននានាពិសេសករណីសកម្មជនសិទ្ធិមនុស្សឡាវលោកសម្បត្តិសម្ផុនដែលបានបាត់ខ្លួនមួយឆ្នាំមកហើយនោះលិខិតរួមមួយតាក់ទងនឹងប្រធានបទសិទ្ធិមនុស្សដ៏គួរឲ្យព្រួយបារម្ភនានាត្រូវបានដាក់ទៅនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe ដែលជាម្ចាស់ផ្ទះរៀបចំជំនួបកំពូលអាស៊ានរយៈពេល2ថ្ងៃនេះគួររំលឹកថាលោកសម្បត្តិសម្ផុនជាសកម្មជនសិទ្ធិមនុស្សក្នុងសង្គមស៊ីវិលប្រទេសឡាវលោកធ្លាប់បានធ្វើសកម្មភាពជួយជនក្រីក្រនិងកសិករគេបានឃើញរូបលោកសម្បត្តិសម្ផុនពេលចុងក្រោយបង្អស់នៅថ្ងៃ15ធ្នូឆ្នាំ2012នៅមុខស្នងការប៉ូលីសទីក្រុងវៀងច័ន្ទក្នុងរូបភាពវីដេអូគេបានឃើញរូបលោកត្រូវបានចាប់ខ្លួនហើយគេក៏ឃើញមានវត្តមានប៉ូលីសជាច្រើនរូបផងដែរប៉ុន្តែរដ្ឋាភិបាលឡាវបានបដិសេធថាខ្លួនមិនមែនជាដើមចំនៃការបាត់ខ្លួនរបស់សកម្មជនសិទ្ធិមនុស្សនេះឡើយសម្រាប់លោកស្រី Garrigos ជាប្រធានអង្គការ Amnesty International France ករណីលោកសម្បត្តិសម្ផុនសបង្ហាញពីការរំលោភសិទ្ធិមនុស្សនៅប្រទេសឡាវនិងការខ្វះសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិយោបល់អង្គការ Amnesty International France គិតថារដ្ឋាភិបាលឡាវមានការទទួលខុសត្រូវផ្ទាល់ក្នុងការស្វែងរករូបលោកសម្បត្តិសម្ផុនហើយត្រូវធ្វើការស៊ើបអង្កេតដើម្បីចាប់ខ្លួនជនល្មើសនានាដែលបានចាប់រូបលោកទៅមេតបថៃយល់ព្រមជួបជាមួយមេបាតកម្មអាវលឿងថៃលោកសុថេពធឿងសុបានដែលមានបំណងទម្លាក់លោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីណាវ៉ាត់ចេញពីតំណែងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12ធ្នូកងទ័ពថៃឲ្យដឹងថាខ្លួនបានអញ្ជើញលោកសុថេពឲ្យមកចូលរួមសិក្ខាសាលាមួយជាមួយមេទ័ពថៃទាំងជើងគោកជើងទឹកនិងជើងអាកាសជាសិក្ខាសាលាដែលប្រព្រឹត្តទៅនៅរសៀលម៉ោង3ថ្ងៃទី14ធ្នូនេះក្រោមប្រធានបទស្វែងរកផ្លូវចេញសម្រាប់ប្រទេសថៃសូមរំលឹកថាកាលពីថ្ងៃពុធកន្លងទៅលោកសុថេពបានដាក់សំណើសុំជួបជាមួយមេទ័ពថៃម្ដងរួចមកហើយប៉ុន្តែមេទ័ពថៃបានបដិសេធមិនព្រមជួបតាមសំណើនោះទេនៅក្នុងដំណើរទស្សនកិច្ចនៅដើមបូព៌ាកាលពីថ្ងៃសុក្រប្រមុខការទូតអាមេរិក John Kerry ហាក់ពិបាកនឹងជួយឲ្យដំណើរការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានលូតលាស់ទៅមុខណាស់នៅថ្ងៃប្រហ័សប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោក Mahmoud Abbas បានត្រាត់ចោលគម្រោងរដ្ឋាភិបាលអាមេរិកស្ដីពីវត្តមានទាហានអ៊ីស្រាអែលក្រោយពេលដែលកិច្ចព្រមព្រៀងសន្តិភាពត្រូវបានសម្រេចចេញលោកនាងស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយសូមលោកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍របស់យើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង2:30 នាទីរសៀលតទៅរៀបចំជូនដោយសុនមេសានិងប៊ុននុច
ខ្ញុំសូមអរគុណវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសហការីនៃវិទ្យុ